សហគមន៍បឹងកក់បានដាក់ញត្តិអញ្ជើញមន្ត្រីទូតតំណាងឲ្យប្រទេសមហាអំណាចចំនួន5និងតំណាងឧត្តមស្នងការសហប្រជាជាតិប្រចាំនៅកម្ពុជាចូលរួមស្ដាប់សវនាការសាលាធរនៅថ្ងៃទី27ខែកក្កដាលើបណ្ដឹងទាស់របស់អ្នកស្រីទេពវណ្ណីចំពោះសេចក្តីសម្រេចរបស់សាលាដំបូងកាលពីខែកុម្ភៈឆ្នាំកន្លងទៅនេះការពីកែកំភៈកន្លងទៅនេះបាននៅក្នុងឆ្នាំនេះទេលោករីកវិញ្ញូមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះពលរដ្ឋគាំទ្រអ្នកស្រីទេវនីមកពីតំបន់បឹងកក់ជិត30នាក់នៅព្រឹកថ្ងៃទី25កក្កដាបាននាំគ្នាដាក់ញត្តិតាមស្ថានទូតរបស់ប្រទេសមហាអំណាចចំនួន5រួមមានជប៉ុនអាល្លឺម៉ង់អង់គ្លេសបារាំងនិងសហរដ្ឋអាមេរិកព្រមទាំងតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីវ៉ាន់ហេលីដើម្បីអញ្ជើញមន្ត្រីទូតនិងមន្ត្រីអង្គការសហប្រជាជាតិទាំងនេះចូលរួមស្ដាប់សវនាការសាលាឧទ្ធរនៅវេលាម៉ោង2រសៀលថ្ងៃទី27កក្កដាខាងមុខនេះសកម្មជនដីធ្លីបង្កក់អ្នកស្រីបឺសុភាថ្លែងថាថ្វីត្បិតក្រុមមន្ត្រីទូតតំណាងប្រទេសធំៗទាំង5ដែលតែងតែផ្ដល់ជំនួយជាច្រើនមកឲ្យរដ្ឋាភិបាលកម្ពុជាពុំអាចមានលទ្ធភាពជួយឲ្យអ្នកស្រីទេវនីទទួលបានយុត្តិធម៌និងមានសេរីភាពពីពន្ធនាគារវិញប៉ុន្តែខាងអ្នកស្រីចង់ឲ្យមន្ត្រីទូតទាំងនោះជួយវិនិច្ឆ័យអំពីប្រព័ន្ធកាត់ក្តីរបស់តុលាការសពថ្ងៃដែលត្រូវបានអ្នកមានអំណាចនិងលុយប្រើប្រាស់សម្រាប់ធ្វើទុកបុកម្នេញមកលើពលរដ្ឋរងគ្រោះដីធ្លីជាបន្តបន្ទាប់ទូតមួយមួយដូចជាដូចខ្ញុំនិយាយហើយអញ្ចឹងថាទូតជប៉ុនគាត់មានម្ចាស់ជំនួយធំមកលើប្រទេសកម្ពុជាអញ្ចឹងគាត់គួរតែតាមដានជំនួយរបស់គាត់តើជំនួយរបស់គាត់ហ្នឹងត្រូវជាមួយនឹងប្រជាពលរដ្ឋអត់ផ្នែកសិទ្ធិមនុស្សអត់ផ្នែកអភិវឌ្ឍអត់ឬមួយក៏យកជំនួយរបស់គាត់មកចូលតែកប៉ាល់ថ្នាក់លើទេហើយប្រជាពលរដ្ឋនៅរងទុក្ខវេទនាដដែលជាពិសេសគឺប្រព័ន្ធតឡាការនឹងតែម្ដងអ្នកស្រីបឺសុភាបន្ថែមថាអ្នកស្រីទេពវណ្ណីគឺគ្រាន់តែជាស្ត្រីម្នាក់មិនអាចដឹកនាំប្រជាពលរដ្ឋជាច្រើនដែលជាអ្នករងគ្រោះដីធ្លីពិតប្រាកដដោយសារបញ្ហាដីធ្លីនៅតំបន់បង្កក់ទៅប្រើប្រាស់អំពើហិង្សាបានឡើយហើយកន្លងមកពួកអ្នកស្រីតែងជ្រើសយកការតវ៉ាដោយសន្តិវិធីបំផុតបញ្ហានេះហើយទើបធ្វើឲ្យអ្នកស្រីទីបនីត្រូវអន្តរជាតិជ្រើសរើសឲ្យក្លាយជាម្ចាស់ពានរង្វាន់ផ្នែកអ្នកការពារសិទ្ធិមនុស្សចំណែកប្រធានគ្រប់គ្រងផ្នែកអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតតែងសង្កេតឃើញសវនាការរបស់តុលាការដែលធ្វើឡើងដោយមានការចូលរួមស្ដាប់ពីមន្ត្រីទូតឬពីសហគមន៍អន្តរជាតិកន្លងមកគឺដំណើរការនីតិវិធីនិងការថ្លឹងថ្លែងរបស់តុលាការប្រព្រឹត្តទៅបានល្អប្រសើរជាធម្មតានៅពេលដែលមានមន្ត្រីទូតឬក៏មានសហគមន៍អន្តរជាតិចូលរួមក្នុងសវនាការណាមួយអញ្ចឹងអាសវនាការហ្នឹងតាមខ្ញុំកលិកធ្លាប់សង្កេតឃើញគឺមានការដំណើរការហើយនឹងហើយយើងនិយាយអំពីនីតិវិធីហ្នឹងវាដំណើរការបានល្អហើយនឹងការផ្លាស់ប្ដូរហ្នឹងក៏វាបានល្អទៅតាមលោកអំសំអាតក៏បន្តថារយៈពេលកន្លងមកមន្ត្រីទូតនានាតែងយកចិត្តទុកដាក់ចំពោះសំណុំរឿងរបស់អ្នកស្រីទេវនីហើយលោកសង្ឃឹមថាការយកចិត្តទុកដាក់របស់សហគមន៍អន្តរជាតិនៅពេលនេះនឹងអាចធ្វើឲ្យសាលាឧទ្ធរពិចារណាផ្ដល់ភាពយុត្តិធម៌ដល់សកម្មជនដីធ្លីបង្កក់អ្នកស្រីទេវនីខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ